មានរឿងហួសចិត្តមួយអឺចង់ឲ្យបងបងដែលជាអ្នករកស៊ីដូចខ្ញុំអឺមិនថាមុខរបរអីក៏ដោយឲ្យតែជាអ្នកប្រកបអាជីវកម្មឬក៏ជាអ្នករកស៊ីអ្នកជំនួញហើយចង់ឲ្យបងបងអ៊ំពូមីងមហាជនទាំងអស់គ្នាហ្នឹងណាជួយរកយុត្តិធម៌ដែរថាអ្វីដែលខ្ញុំថាហ្នឹងណាខុសឬក៏ត្រូវព្រោះខ្ញុំអង្គុយគិតដេកគិតទៅខ្ញុំដូចខ្នាញ់ដល់ហើយអឺមានអ្នករកស៊ីវិស័យដូចគ្នាទេសចរដូចគ្នាហ្នឹងណា ហើយខ្ញុំគិតទៅដូចគ្មានក្រមសីលធម៌សោះហ្មងណាគ្មានក្រមសីលធម៌គ្មានវិជ្ជាជីវៈក្នុងនាមជាថ្នាក់ដឹកនាំសោះអឺបើនិយាយថាពីការរកស៊ីវិញខ្ញុំជាមនុស្សស្រីទេក្រៅពីការរកស៊ីជាគោលហ្នឹងក្រុមហ៊ុនទេសចរហ្នឹងក៏មានក្រុមហ៊ុនផ្សេងទៀតនៅក្នុងដៃផងហើយថែមទាំងមើលថែគ្រប់គ្រងកូនចៅតាំងឪពុកម្ដាយតាំងយាយតាំងអីដោយបងបងឬអ៊ំពូមីងអីដែលធ្លាប់មើលវីដេអូខ្ញុំកន្លងមកគឺឃើញហើយអញ្ចឹងណា ជិតធម្មតាយើងជាអ្នករកស៊ីស្រីវាមិនមែនដូចគេប្រុសគេដឹងតែការងារមួយមុខគោលទេយើងយើងមានសពគ្រប់បែបយ៉ាងប៉ុន្តែទោះបីមិនយើងនៅតែខិតខំប្រឹងប្រែងអឺគេហៅថារកស៊ីអឺប្រកបទៅដោយមនសិការមនសិការជាគោលដោយមិនទៅទន្ទ្រានយកភ្ញៀវគេមិនទៅហៅបុគ្គលិកគេប៉ុន្តែវាមាននេះអាក្រុមហ៊ុនអន់ចរិតមួយនេះលើកនេះខ្ញុំទុកមុខឲ្យណាខ្ញុំយកមកនិយាយប៉ុណ្ណឹងមានក្រុមហ៊ុនអន់ចរិតមួយហ្នឹងតកែជាមនុស្សប្រុសអ្នកគ្រប់គ្រងជាមនុស្សប្រុសទេហើយមានគ្នា3 4នាក់ហើយរកស៊ីមិនឈ្នះខ្ញុំអីបានជាដល់ថ្នាក់អឺតេហៅបុគ្គលិកខ្ញុំទៅធ្វើការទៅសម្ភាសទាំងដែលបុគ្គលិកខ្ញុំកំពុងតែធ្វើការឲ្យខ្ញុំឯណាបើសិនជាបុគ្គលិកខ្ញុំគាត់ទៅដាក់ពាក្យនៅកន្លែងអ្នកឯងអាហ្នឹងអត់បញ្ហាទេអញ្ចឹងអ្នកឯងអាចតេហៅគេនៅក្នុងនាមថាជាបេក្ខភាពអឺស្នើសុំរកការងារធ្វើប៉ុន្តែនេះគឺតាក់តងបុគ្គលិកខ្ញុំដែលកំពុងអង្គុយធ្វើការខ្ញុំប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងណាហើយបងប្អូនដឹងមិនអត់មនុស្សអីក៏អាក្រក់ម៉េះមកឆ្កឹះយកតែមនុស្សគេហៅថា key staff របស់គេជាបុគ្គលិកគោលគោលរបស់គេហើយជាបុគ្គលិករបស់គេនៅយូរយូរទៀតហើយមិនខ្ញុំចង់ស្ដីអ្នកឯងតាមរយៈវីដេអូនេះអ្នកឯងមើលវីដេអូហ្នឹងឃើញឬក៏អ្នកឯងមិនឃើញទេសូមបងប្អូនជួយ share ទៅឲ្យអ្នកហ្នឹងមើលឃើញផងរកស៊ីដូចគ្នាទេគេជាមនុស្សស្រីនេះគេក្រៅពីការងាររកស៊ីដឹកនាំក្រុមហ៊ុនហើយគេមានមុខគេមាននិយាយមុខរបរផ្សេងយើងបាច់និយាយក៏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 ហីចោះប៉ុន្តែគេមានគ្រួសារមានកូនមានប្តីមានម៉ែមានឪមានយាយមានតាគេមើលថែគ្រប់គ្រងគេមើលថែបានទៀតហើយគេរកស៊ីដឹកនាំការងារក្រុមហ៊ុនគេបានទៀតហើយចុះអ្នកឯងអសមត្ថភាពម៉េះហ៎ហើយប្រុសទេអត់មានអត់មានវិធីសាស្ត្រធ្វើទេមកមកមកគេហៅមកវាយប្រហារតាតាពីក្រោយខ្នងគេអញ្ចឹងហើយខ្ញុំនិយាយហ្នឹងខ្ញុំនិយាយហ្នឹងមិនមែនលើកទី1ទេធ្វើអញ្ចឹងប៉ុន្តែកន្លងមកខ្ញុំអត់មានភ័ស្តុតាងច្បាស់លាស់ទេណាខ្ញុំវា50នៅលើ50អឺអូសទាញបុគ្គលិកខ្ញុំច្រើនដងហើយហៅទៅច្រើនដងហើយអាពាក្យថាអូសទាញវាជាទីផ្សារសេរីខ្ញុំអត់ថាទេប៉ុន្តែលើកនេះគឺមិនមែនអូសទាញគឺខ្ញុំខ្ញុំចាក់បានហ្មងគឺឆ្មក់ហៅទៅហ្មងអញ្ចឹងណាតែហៅគេទៅទាំងគេនឹងកំពុងតែធ្វើការកន្លែងខ្ញុំអត់មានចង់ឈប់ទេប៉ុន្តែបងប្អូននៅជួយខ្ញុំទៅនៅលើមេឃអឺមានគេហៅថាមានទេវតានៅខាងក្រោមហ្នឹងគឺមានយមបាលពិតជាមានមែនអញ្ចឹងចង់បញ្ជាក់ថាពីភាពសហើយនឹងខ្មៅណាឲ្យតែអ្នកឯងបានធ្វើបើទោះជាប្របែមាត់អ្នកឯងប្រកែកថាមិនបានធ្វើហ្នឹងក៏អ្នកឯងហ្នឹងអាចកុហកតែអ្នកដតីបានដែរប៉ុន្តែកុហកខ្លួនឯងកុហកមិនចេញទេខ្ញុំសុំឌៀលថ្មេះអ្នកឯងហ្មងក្នុងនាមជាអ្នកអឺអឺគ្រប់គ្រងម្នាក់ណាហើយខ្ញុំអឺក្នុងនាមជាអ្នកគ្រប់គ្រងម្នាក់ហើយក្នុងភេទជាបរោះទៀតអ្នកឯងមិនគួរណាធ្វើអំពើអន់ចរិតអញ្ចឹងទេបើខ្ញុំជាបុគ្គលិកក្រុមហ៊ុនវិញណាខ្ញុំអត់ទៅធ្វើការឲ្យអ្នកឯងដែលជាមនុស្សគេហៅថាឆ្លៀតឱកាសឆ្មក់ឱកាសអឺកឹបកេងនៅក្នុងអឺអាជីវកម្មអញ្ចឹងទេអត់មានគេហៅថាអត់មានមនសិការនិយាយរួមទៅបើភាពជាមនុស្សគឺអត់មានមនសិការហ្មងបើភាពជាអ្នកគ្រប់គ្រងវិញណាបើអ្នកណាគេថាអញ្ចឹងអ្នកឯងគ្រប់គ្រងតថ្នាក់លួចយកបុគ្គលិកគេទៅអញ្ចឹងបាទអ្នកឯងហ្នឹងក្រុមហ៊ុនអ្នកឯងបកកែក្រុមហ៊ុនអ្នកឯងខ្លាំងបើខ្ញុំវិញឲ្យ0ហ្មង0ហ្មងណា0ហ្មងសូមមិនឲ្យតម្លៃហ្មងរកស៊ីទីផ្សារប្រកួតប្រជែងឲ្យវាប្រកបទៅដោយបើថាមិនយើងអាមិនមិនហ៊ាននិយាយពាក្យវិជាជីវៈបានទេអ្នកឯងនិយាយថាត្រឹមពាក្យមនសិការបានទេពីព្រោះថាស្លាប់ទៅមិនយកអីទៅបានទេប៉ុន្តែកុំធ្វើអំពើអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំគ្រាន់តែហួសចិត្ត ហួសចិត្តហ្មងណាហើយក្រៅពីការហួសចិត្តហ្នឹងណាគឺជារឿងមួយទៀតដែលលើកទឹកចិត្តដល់ខ្ញុំផ្ទាល់បានន័យថាខ្ញុំជាមនុស្សស្រីការងារខ្ញុំកប៉ិកកប៉ុកច្រើនហើយខ្ញុំគ្រប់គ្រងក្រុមហ៊ុន2 3 4អញ្ចឹងហើយអ្នកឯងគ្នា3 4នាក់ជាមនុស្សប្រុសហើយត្រូវសៀតអត់ឈ្នះខ្ញុំទេហើយអសរថាក្រុមហ៊ុនតំបើកខ្ញុំថាណាក្រុមហ៊ុនណាយូរឆ្នាំហើយហើយប្រកាសថាខ្លួនឯងក្រុមហ៊ុនអឺខ្លាំងផងអីហើយមិនបានធ្វើអំពើបែបហ្នឹងមិនបាច់ចាំខ្ញុំនិយាយនិយាយចំទេណាមិនបាច់ចាំខ្ញុំបង្ហាញភស្តុតាងទេលើកនេះខ្ញុំសូមពមៀនតាមរយៈវីដេអូសាធារណៈលើកក្រោយខ្ញុំនឹងបង្ហាញឯកសារនិងភស្តុតាងចេញទៅសួរទៅយកមុខទុកណាខ្ញុំខ្ញុំអត់ចង់ធ្វើអញ្ចឹងទេខ្ញុំអត់ចង់ធ្វើអញ្ចឹងទេដោយសារអីខ្ញុំអត់ដែលមានគេហៅបកផលអឺអវិជ្ជមានឬក៏ធ្វើឲ្យអ្នកណាម្នាក់ក្តៅក្រហាយដោយសារខ្ញុំទេខ្ញុំចូលចិត្តធ្វើអ្វីក៏ដោយគឺរក្សានៅគេហៅថាអឺភាពអឺសន្តិវិធីជាគោលឲ្យអស់ពីលទ្ធភាពរបស់ខ្ញុំហ្មងប៉ុន្តែខ្ញុំវាហួសចិត្តពេកហួសចិត្តមែនតើហ្មងណាធ្វើទាំងធ្វើទាំងគេនៅមុខមុខហ្នឹងហើយអ្នកឯងគិតនៃថាបុគ្គលិកទាំងអស់ហ្នឹងគេត្រូវការលុយអ្នកឯងទាំងអស់ហ្នឹងត្រូវចាំណាមិនមែនគ្រប់គ្រប់គ្នាយកលុយទិញទៅទិញក្បាលគេបានស្រេចចិត្តទេហើយបើសិនជាក្នុងនាមខ្ញុំជាបុគ្គលិកវិញខ្ញុំអត់ទៅតាមអ្នកដាច់ខាតហ្មងព្រោះខ្ញុំគិតថាទៅតាមមិនបើអ្នកគ្រប់គ្រងខ្ញុំឬក៏មេខ្ញុំគ្មានអ្នកសកាប៉ុណ្ណឹងខ្ញុំប្រាប់ហើយខ្ញុំមកគ្រប់គ្រងបុគ្គលិកកូនចៅលើសពីពាក្យថាបុគ្គលិកហើយនឹងថ្នាក់លើទៅទៀតអឺការគ្រប់គ្រងគឺត្រូវយើងយកបញ្ញាយើងមកគ្រប់គ្រងឯងយើងយកបញ្ញាយើងយកសតិយើងមកគ្រប់គ្រងឯងត្រូវមានគុណធម៌ត្រូវមានមនសិការនៅក្នុងនឹងណាត្រូវមានក្រមសីលធម៌រួមទាំងវិជ្ជាជីវៈរបស់យើងជាគោលដែរមកគ្រប់គ្រងគេអាហ្នឹងទើបយើងគ្រប់គ្រងគេបានមិនមែនគ្រប់គ្រងគេឃើញក្រុមហ៊ុនខ្ញុំរិចដោះដាលខ្លាំងចឹងហើយស្រាប់តែលេងមកពួយហៅទេខ្ញុំថាទីផ្សារសេរីបើសិនជាបុគ្គលិកខ្ញុំទៅដាក់ពាក្យធ្វើការកន្លែងគេអាហ្នឹងហៅចោះអត់ដឹងធ្វើមិនទេអញ្ចឹងណាទោះបីជាបុគ្គលិកអ្នកផ្សេងឬក៏អីគេមកដាក់ពាក្យកន្លែងខ្ញុំអាហ្នឹងយើងមានសិទ្ធិហៅព្រោះបុគ្គលិកហ្នឹងគាត់មកដាក់ពាក្យទេប៉ុន្តែអ្វីដែលខ្ញុំនិយាយនេះមិនមែនបុគ្គលិកទៅដាក់ពាក្យឯណាបុគ្គលិកកំពុងតែធ្វើការប៉ុន្តែឆ្កឹះទេហៅទៅជួបហ្មងថាហៅគេចង់ឲ្យចែកលេងចង់អីដល់ពេលទៅដល់ហៅគេឲ្យឲ្យឲ្យដូរការងារហើយលេងឲ្យលុយគេនិយាយសាច់លុយជាគោលហ្មងអីអស់ចាអន់ណាអន់អន់ហ្មងចឹងចឹងមិនថាសម័យកាលនេះមនុស្សស្រីមិនដូចពីមុនទេមនុស្សស្រីបែបលក្ខខណ្ឌក្នុងការគ្រប់គ្រងគេអឺអាចនិយាយបានថាបែបផែនរបស់គេបើសិនជាគេអ្នករៀងម៉ត់ចត់ហ្មងប្រុសប្រុសធ្វើការមិនចង់ថាអឺចង់ថាមិនដល់គេណាហើយដល់ពេលលេងធ្វើមិនដល់គេលេងពួយផ្លូវកាត់ហ្មងលើកហ្នឹងຕົកមុខឲ្យលើកក្រោយធ្វើចង់ទៀតខ្ញុំបង្ហាញវីដេអូចេញទៅណាហើយខ្ញុំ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 និយាយខ្ញុំខឹងដែរដោយសារពេលជួបមុខខ្ញុំនៅក្រៅធ្វើធ្វើធ្វើដូចអត់មានរឿងអីកើតឡើងអញ្ចឹងណាប៉ុន្តែនៅពេលក្រោយខ្នងយើងលេងដាក់យើងគ្រក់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 អេមនុស្សឯងកក្រក់ម៉េះចង់មានអីតែឯងម៉េះហាចង់មានអីតែឯងម៉េះហួចមានប្រមាណមិនគ្រប់អត់ចេះគ្រប់អីអីអឺបងប្អូនដែលជាបុគ្គលិកសកលក្រោយបើសិនជាដើរជាមួយកូនចាស់មេដែលមិនស្គាល់ពាក្យថាគ្រប់គ្រាន់ណាដើរយ៉ាងម៉េចក៏យើងនៅតែពិបាកដែរហើយមេបែបបែបហ្នឹងទៅតាមមិនកើតនេះពមៀនចំចំហ្មងថាចំចំហ្មងបើថាថាប៉ុណ្្នឹងឯងមិនដឹងខ្លួនទៀតលើកក្រោយចាំមើលបង្ហាញវីដេអូចេញទៅហ្មងខូចពេកប្រុសឲ្យរកស៊ីមិនឈ្នះស្រីឯកូននេះរកស៊ីមិនឈ្នះគេខ្នាញ់ណាខ្នាញ់ឯខ្នាញ់ថាមិនចង់បកមានបញ្ហាជាមួយគេប៉ុន្តែហួសចិត្តពេកអ៊ំពូមីងមើលហើយបើសិនជាសួរតែចិត្តគេចិត្តយើងអីក្តៅហ៎របៀបដូចកូនចៅកំពុងតែនៅកន្លែងយើងអញ្ចឹងហើយលេងហៅទៅហ្មងអាក្រក់អាក្រក់យ៉ាងហ្នឹង។